ប្រកាសរុស្ស៊ីថាកំពុងតែរៀបចំផែនការដើម្បីវាយប្រហារកំទេចវារីអគ្គិសនីរបស់ខ្លួនដើម្បីកំឲ្យមានអគ្គិសនីប្រើប្រាស់ទីក្រុងគីវបានចោទប្រកាសរុស្ស៊ីថាមានផែនការបំផ្លាញទំនប់វារីអគ្គិសនីនៃតំបន់ខឺសុនភាគខាងកើតជាទីដែលទាហានអ៊ុយក្រែនកំពុងឈានមុខជាលំដាប់ហើយអាជ្ញាធរដែលទីក្រុងមូស្គូលើកបន្ទាប់នឹងចាប់ តាមជំនឿប្រជាជនចេញពីតំបន់នោះនេះនិយមតាមការចេញផ្សាយដោយសារព័ត៌មានអាចារ្យស្រៈនៅថ្ងៃទី26ខែតុលាឆ្នាំ2022នៅក្នុងសន្ទរកថាមួយទៅកាន់មេដឹកនាំអឺរ៉ុបកាលពីថ្ងៃប្រហ័សសប្តាហ៍នេះប្រធាននាយដ្ឋមន្ត្រីអ៊ុយក្រែនលោកវ៉ូឡូឌីមៀស៊ែលស្គីបាននិយាយថាកងកម្លាំងរុស្ស៊ីបានចិញ្ចឹមរ៉ែក្នុងវារីអគ្គិសនីខាកូកាដោយមានចេតនាបំផ្ទុះវាហើយប្រសិនបើប៉ិតមែននោះវានឹងក្លាយទៅជាគ្រោះមហន្តរាយក
បានហៅថាជាសញ្ញាមួយថាទីក្រុងមូស្គូអាចនឹងបំផ្ទុះវាហើយបន្តទីក្រុងគីវលោកសេឡែនស្គីបានប្រមាថមនុស្សរាប់សែននាក់នៅជុំវិញទន្លេឌីនីប្រូនិងតំបន់ខាងក្រោមនឹងមានគ្រោះថ្នាក់ពីទឹកជំនន់យ៉ាងឆាប់រហ័សប្រសិនបើទំនប់នេះត្រូវបាត់បំផ្លាញរីឯការកាត់ផ្តាច់ការផ្គត់ផ្គង់ទឹកនៅភាគខាងត្បូងក៏អាចប៉ះពាល់ដល់ប្រព័ន្ធរោងចក្រធម្មពលនុយក្លេអ៊ែរសាប៉ូរ៉ូស៊ីដែលជារោងចក្រដ៏ធំបំផុតនៅតំបន់អឺរ៉ុបផងដែរហើយប្រឡាយគ្រីមៀខាងជើងដែលផ្ដល់ការផ្គត់ផ្គង់ទឹកដ៏សំខាន់ដល់គ្រីមៀអាចនឹងត្រូវបាត់បំផ្លាញបើតាមទីប្រឹក្សាប្រធានាធិបតីអ៊ុយក្រែនលោកមីខាឡូប៉ូដូយ៉ាក៏ដៃរបស់រុស្ស៊ីគឺដើម្បីបញ្ឈប់ការឈានទៅមុខរបស់កងកម្លាំងអ៊ុយក្រែននៅក្នុងតំបន់ខាងលើនេះនិងការពីទេហេរ៉ូស៊ីគូបញ្ជាក់ថាការចាត់ប្រកាសនេះបានកាត់ឡើងគណៈដែលរុស្ស៊ីបានបង្កើតការវាយប្រហារដោយប្រើមីស៊ីលគ្រូសនិងយន្តហោះគ្មានមនុស្សបើករបស់អ៊ីរ៉ង់ដើម្បីកាត់ផ្តាច់ផ្គត់ផ្គង់ធម្មពលរបស់អ៊ុយក្រែនមុនរដូវរងាទីក្រុងគីវនិងលោកខាងលិចនិយាយថាវាគឺជាចេតនាសម្ដៅលើការកំណត់នៃហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនិងអ៊ុក្រិតកម្មសង្គ្រាមបន្ថែមពីនេះទីក្រុងមូស្គូបានទទួលស្គាល់ការកំណត់គោលដៅលើហេដ្ឋារចនាសម្ព័ន្ធធម្មពលប៉ុន្តែបដិសេធមិនកំណត់គោលដៅលើជនស៊ីវិលដោយនិយាយថាគោលបំណងនៃប្រតិបត្តិការយោធាពិសេសរបស់ខ្លួនគឺធ្វើឲ្យខូចខាតដល់យោធារបស់អ៊ុយក្រែនបន្ថែមពីនេះចាប់តាំងពីថ្ងៃប្រហ័សសប្តាហ៍មុនមកប្រជាជនអ៊ុយក្រែនបានជួបប្រទះនឹងការអភិវនិយោគទូទាំងប្រទេសដើម្បីកាត់បន្ថយការប្រើប្រាស់អគ្គិសនីនិងការដាច់ភ្លើងមួយចំនួនដែលអាជ្ញាធរបាននិយាយថាចាំបាច់ដើម្បីជួសជុលស្ថានីយ៍ធម្មពលដែលរងការខូចខាតនៅក្នុងការវាយប្រហារអ៊ុយក្រែនអះអាងថារុស្ស៊ីកំពុងតែរៀបចំផែនការបំផ្លាញទំនប់វារីអគ្គិសនីរបស់ខ្លួនដើម្បីកុំឲ្យមានអគ្គិសនីប្រើប្រាស់ទីក្រុងគៀវបានចោទប្រកាន់រុស្ស៊ីថាមានផែនការបំផ្លាញទំនប់វារីអគ្គិសនីនៅតំបន់ខឺសុនភាគខាងកើតជាទីដែលទាហានអ៊ុយក្រែនកំពុងឈានទៅមុខជាលំដាប់ហើយអាជ្ញាធរដែលទីក្រុងមូស្គូលើកបន្ទប់បានចាប់ផ្ដើមជំលៀសប្រជាជនចេញពីតំបន់នោះនេះបើយោងតាមការចុះផ្សាយនីតិភ្នាក់ងារសារព័ត៌មានអឺរិកធីវនៅថ្ងៃសុក្រទី21ខែតុលាឆ្នាំ2022នៅក្នុងសន្ទរកថាមួយទៅកាន់មេដឹកនាំអឺរ៉ុបកាលពីថ្ងៃប្រហ័សសប្តាហ៍នេះប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេលិនស្គីបាននិយាយថាកងកម្លាំងរុស្ស៊ីបានជីកយករ៉ែក្នុងវារីអគ្គិសនីខាកៅកាដែលមានចេតនាបំផ្ទុះវាហើយប្រសិនបើពិតមែននោះវានឹងក្លាយទៅជាគ្រោះមហន្តរាយក្នុងទ្រង់ទ្រាយធំលោកសេលិនស្គីបានព្រមានថាមនុស្សរាប់សែននាក់នៅជុំវិញទន្លេដឺនីប្រូនិងតំបន់ខាងក្រោមនឹងមានគ្រោះថ្នាក់ពីទឹកជំនន់យ៉ាងឆាប់រហ័សប្រសិនបើទំនប់នេះត្រូវបានបំផ្លាញរីឯការផ្ដាច់ការផ្គត់ផ្គង់ទឹកនៅភាគខាងត្បូងក៏អាចប៉ះពាល់ដល់ប្រព័ន្ធរោងចក្រថាមពលនុយក្លេអ៊ែរសាប៉ូរិជីយ៉ាដែលជារោងចក្រដ៏ធំបំផុតនៅតំបន់អឺរ៉ុបផងដែរហើយប្រឡាយគ្រីមៀខាងយើងដែលផ្ដល់ការផ្គត់ផ្គង់ទឹកដ៏សំខាន់ដល់តំបន់គ្រីមៀអាចនឹងត្រូវបំផ្លាញចោលបើតាមទីប្រឹក្សាប្រធានាធិបតីអ៊ុយក្រែនលោកមីខៃឡូប៉ូលដូយ៉ាគោលដៅរបស់រុស្ស៊ីគឺដើម្បីបញ្ឈប់ការឈានទៅមុខរបស់កងកម្លាំងអ៊ុយក្រែននៅក្នុងតំបន់ខាងលើនិងការពៀទាហានរុស្ស៊ីហើយអ្វីបានជារុស្ស៊ីបំផ្លាញរោងចក្រអគ្គិសនីទាំងអស់នៅអ៊ុយក្រែនអ្នកប្រហែលជាបានដឹងហើយថាស្ពានគ្រីមៀត្រូវបានកំទេចឡើងថ្មីៗនេះជាក់ស្ដែងវាគឺជានិមិត្តសញ្ញាបង្ហាញពីអំណាចរបស់លោកពូទីនម្ល៉េះហើយការកំទេចស្ពាននេះពីសំណាក់អ៊ុយក្រែនបានជះឥទ្ធិពលដ៏ខ្លាំងក្លាធ្វើឲ្យអំណាចរបស់លោកក៏បានថយចុះដូចគ្នានៅលើស្ពាននេះហើយដែលរុស្ស៊ីបានផ្គត់ផ្គង់កងទ័ពរបស់ខ្លួនដល់កាន់កាប់នៅតំបន់ភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនជារៀងរាល់យប់និងថ្ងៃមានរថភ្លើងដឹកសម្ភារៈយោធានិងប្រេងឥន្ធនៈជាច្រើនបានធ្វើដំណើរឆ្លងកាត់ទីនោះដើម្បីប្រាស្រ័យនៅក្នុងរថក្រោះនិងរថពាហដែកមួយចំនួនចំណែកនៅពេលព្រឹកថ្ងៃទី10ខែតុលាវិញផងដែរអ៊ុយក្រែនក៏ត្រូវបានភ្ញាក់ឡើងវិញជាមួយនឹងការវាយប្រហារដោយកាំជ្រួចមី
xíl đọc lăng xâm bà với mà đòn. Cảm chút mì xíl cả mì ca xí nâng trở đồn chiêng mùi rồi cướng trực bàn bành mà họ lá. Nơi trăng đồng bàn hệ thà ra chân à xâm phón, phục vụ cùng ạ kì xin xâm khăn xâm khăn rồi bảo Ukraine. Rồi xí bàn prom ai tì kông mùi chùm nôn rồi bảo Ukraine, mình miễn ạ kì xin ý bà ở mùi rồi dạ. Nơi thay bàn tốt, cả với bà hạ đòi cổ rộng kết nơi tay bàn tốt từ mục. Sơ tay xăm xa phía rối nơi cường bà rạch khá ạ kì xin ý xâm khăn xâm khăn, trực bàn khỏi khát ở chi tràn. ប្រធានាធិបតីអ៊ុយក្រែនបានចរចាជាមួយលោកពូទីនហើយបន្តមកកងទ័ពអ៊ុយក្រែនក៏បានបង្កើនការវាយលុករបស់ខ្លួនសកម្មភាពនេះបង្ខំឲ្យលោកពូទីនផ្លាស់ប្តូរយុទ្ធសាស្ត្រនៃសង្គ្រាមវិញលោកបានចាប់ផ្តើមបើកយុទ្ធនាការប្រយុទ្ធជាមួយនឹងប្រជាជនស៊ីវិលអ៊ុយក្រែនវិញលោកពូទីនសុខចិត្តធ្វើអ្វីគ្រប់យ៉ាងដើម្បីយ៉ាងហោចណាស់ទទួលបានមកវិញនៅដែនដីដែលលោកធ្លាប់បានកាន់កាប់លោកបានធ្វើការសម្រេចចិត្តមួយថាបើសិន
rong nơi tục vitamin bị phép trọt chẽ cá sấy khiến nâng sạc mà phép mình phép người suối tầng lại bà khi miền cái sinh nô tế nô tì trong tầm nếp nâng nghề rong cướp khăn nà ba để dây ở prakat tứ à vậy cướp giá nâng khi miền đầm nà ca nô tế tì trong tầng mũi nâng trời rong cướp đời khi miền cầm đáy tức bọn đàn tầm nẹt tầm nón nâng propon internet prapra hay nâng chụp phaolì bác bị bành hà tật sỏi đá ban sau tục chỉ tràn thay ngay nếu không tì trong phong đài mà giang vinh tiết thuần nề kia nâng mà xin ATM nề ní còn nâng trời lên đầm nà ca phong đài trong nay ai rút lưng cầm đấy làn cầm sát thiền nát đá đói akisini nâng sông bay tasmania bình an tận nhé con đường chụp đầm nà cá tiệt phong bà khmer pleng akisini tên nú ti trong nâng lên đầm nà cá đối muôn hời cà vê praha đòi cầm chụp missile nửa ngày thì đắp khai tổ lá ai cắt đặt bán akisini praha chỉ sang sapi rồi nay hệ thara chana sampon akisini đã bỏ ukraine tiếng ở nay cứ chỉ cầm đặt bài remán đòi chán lên lúc hàng nà mà giang vinh tiết ai đi dây bàn thả cà vê praha tiếng buồn lực bài này ai cướp cướp nâng tiền tìm lại ukraine tiếng sống ở thợ chỗ từ nâng sao mai cá nay tu sửa tít đắp làm bài vinh panya hà này cắn tạt thùng thùng cứ đòi sang tại hệ thara chana sampon tham một bộ phim chán đã bỏ ukraine cứ hú sao mai cá từ hỡi đòi bộ vê tờ bàn sang sòng láng tăng pin nơi không sao mai sa hà phim soviet mốc mà lè Ukraine bán bằng tranh cầm lăng tham mà bồi tiền ó, đám bay sa chua chua cả khối khăn mặc quýnh bàn giang chạm rồi ha. Còn tay Rossi nơi tại ai vừa cả vị bỏ mà đòn hai mà đòn tiết bàn này. Cả bom plán cứ tay tay nghỉ sửa chuyện cả chua chua nâng sang sóng sắp tới hời. Đôi chân đầm lòng sai đỏ lò mầm phớt sầm đập Ukraine trong phố sân thành hiệp bài này. Cứ cô tay vùng rừng của nập hiệp nơi bà bòn cà phê bà chàng mình sẽ được bọc luôn. Cả bị thay bột bà thịnh thập đầy Rossi lục Vladimir Putin bàn tỏ cả chung bập ở nhà sắc nợ khăn đồng bòn chùm nuốt bốn. Đại Rossi tơ bình châu chi ủ bạ xâm phoan cứ đồng bòn Donetsk, Kherson, Luhan, nâng Saporizhia. Cả bọc cả đôi chân này rồi lúc mình ai cực rộng đồng bòn đi bàn tiếng sống. Hai nẹ chung niên mơ khởi thá lục Putin chọn cả phía đồng bòn tiếng mũi mình ai Ukraine đàn đàm dọc vịt bàn. Lục Putin bàn prap tới sma chạc krom prak xa sân đề sốc rồi bỏ lục thà lục mở khuyên bị phép chạm bách đặc trời bắt đầu sân ổng nạch bằng thêm tất đo sân bó nằm mật nực nông đồng bọn phía kháng cáo này bởi tế Ukraine. Tạm rời dạc cả prak rồi bỏ lục ách nhân án nhạt ở mấy đức nôm đồng bọn tiền nút đã chênh nợ bỏng ràm cú chỗ rớp ô trọp sân bách nâng rớt bân tăng ca thua đồng ná ức đô chia ca bỏ mốt bỏ đông tạm tí xa thịt nạ. Lục Putin bàn dây thả dương cầm bông thưa ca đã mấy đọt sài cái ca đồ lồng bạc nơi khung này thỉnh niên nơi sàn để sóc năng sự vật đẹp hiếp nơi bên ảnh cốt xâm rạp cả phía prachy chôn bà dương bà bôn tiếng mùl này ở rốt bà rốt rốt rơi tầm miên cúl bùm nông quôm trô đọt kết khách khẩm bằng bái nơi xung kìm chung vinh cho bạp ảnh sắc đài lúc Putin tự bà ca nẹ chung ninh mơ khơi thà rú xì trong ca phía đầm bôn tiếng buôn mần ở Ukraine đánh đâm dọc bình bàn lục hiệu đồ sinh trí đã trên đại chung niên chung chiệt chụp bồn sài chữ phí kết ca sản đề sốc ổ sĩ bàn dây tha còn cầm lăng Ukraine bàn bằng cơn cao vì lúc nơi đồng bọn phía kháng cao nâng phía kháng tập bồn này bảo tế đôi chân này đồng bọn đã căn cặp đồ sĩ ai nâng rùm tội chấp bọc ở nhà sắc nâng thua áo bà thân nê tập bận đầy đồ sĩ lục Vladimir Putin chặt vì thiên ca cao chấp bắp đồng miên bà sật hiệp thua áo việc căn tại ngay sử dụng nâng ប្រកាសច្បាប់អញ្ញាសឹករុស្ស៊ីបានទទួលស្គាល់ជាផ្លូវការថាតំបន់ទាំង4មានប្រសិទ្ធភាពទៅលើមូលដ្ឋានសង្គ្រាមជាមួយនឹងការរៀបចំឡើងបែបនេះមេដឹកនាំរុស្ស៊ីកំពុងព្យាយាមលុបបំបាត់អារម្មណ៍របស់សាធារណជននៅក្នុងប្រទេសរុស្ស៊ីដែលប្រឆាំងទៅនឹងការចល័តក្រុមកងទ័ពបំរុងនិងដើម្បីរឹតបន្តឹងស្ថានភាពនៅក្នុងប្រទេស ការប្រកាសច្បាប់អញ្ញាសឹកក៏បង្ហាញថាស្ថានភាពនៅអ៊ុយក្រែនកាន់តែអាក្រក់សម្រាប់រុស្ស៊ីហើយលោកពូទីនត្រូវបានគេធ្វើឲ្យស្ថិតនៅក្នុងស្ថានភាពមួយដ៏លំបាកនិងត្រូវបង្ខំឲ្យប្រកាន់ជំហរកាន់តែតឹងរ៉ឹងជាងនេះលោកពូទីនក៏អាចនឹងបង្កើនការវាយប្រហារនៅក្នុងតំបន់ទាំងនេះព្រោះលោកគ្មានកន្លែងដែលត្រូវធ្វើសម្បត្តិឬក៏សម្របសម្រួលនោះទេ យ៉ាងណាសម្រាប់អ៊ុយក្រែនការប្រកាសដាក់ចេញច្បាប់អញ្ញាសឹករបស់រុស្ស៊ីនឹងមិនអាចធ្វើឲ្យមានការប្រែប្រួលអ្វីឡើយអ៊ុយក្រែនបានប្រកាសបដិញ្ញានឹងបន្តរំដោះយកតំបន់ទាំងនោះត្រឡប់មកវិញជាការកត់សម្គាល់អ្វីដែលលោកពូទីនចង់បានគឺនឹងមានកម្រិតនៅឡើយ
ខណៈដែលក្រុមគាំទ្ររុស្ស៊ីនៅតំបន់ខឺសិនបានជម្លៀសពលរដ្ឋចេញជាច្រើនមុននេះក្រោយរងការវាយប្រហារពីអ៊ុយក្រែនពួកគេចង់តាំងទីលំនៅថ្មីសម្រាប់ពលរដ្ឋប្រមាណជា 60,000នាក់អណោះមេបញ្ជាការរុស្ស៊ីដែលទៅតែតែងតាំងថ្មីបាននិយាយថាកងកម្លាំងរុស្ស៊ីកំពុងទប់ទល់នឹងអ៊ុយក្រែនលែងចង់ជាប់ហើយនៅខ្សែបន្ទាត់តំបន់ខឺសិនភាគខាងត្បូងនៅប៉ុន្មានថ្ងៃចុងក្រោយនេះ យោងតាមមេបញ្ជាការថ្មីនៃកងកម្លាំងរុស្ស៊ីទទួលបន្ទុកប្រតិបត្តិការប្រយុទ្ធនៅប្រទេសអ៊ុយក្រែនដែលទើបតែតែងតាំងថ្មីលោកឧត្តមសេនីយ៍សឺគីសូរូវីគីនបានថ្លែងប្រាប់ទូរទស្សន៍រដ្ឋរុស្ស៊ីយ៉ាង 24កាលពីថ្ងៃអង្គារបានឲ្យដឹងថាទាហានរុស្ស៊ីហាក់ដូចជាមានភាពលំបាកលំបិនណាស់នៅក្នុងការប្រយុទ្ធទប់ទល់នឹងប្រតិបត្តិការរំដោះរបស់កងទ័ពអ៊ុយក្រែននៅក្នុងតំបន់ខឺសិនភាគខាងត្បូង លោកបន្តថាកងទ័ពរុស្ស៊ីបានកំពុងចាប់ផ្តើមការជម្លៀសប្រជាជនដោយសុវត្ថិភាពហើយទីតាំងរបស់រុស្ស៊ីនៅក្នុងទីប្រជុំជនគូពៀននិងលីម៉ាននៅភាគខាងកើតប្រទេសអ៊ុយក្រែននិងតំបន់ភាគខាងជើងខឺសិនរវាងមីកូឡាវនិងគ្រីវយារីកំពុងស្ថិតនៅក្រោមការវាយប្រហារជាបន្តបន្ទាប់ពីសំណាក់ទាហានអ៊ុយក្រែនជំវិញដំណឹងទាំងនេះវាមានក្រុមឡាំងបន្តមានការប្រែប្រួលណាមួយគួរឲ្យកត់សម្គាល់នោះទេតាំងដែលនេះគឺជាព័ត៌មានដ៏រសើបមួយ
ងសមត្ថភាពវៃឆ្លាតនៅក្នុងការធ្វើសង្គ្រាមបន្ទាប់ពីបានជ្រាបថាយន្តហោះគ្មានមនុស្សបើកបានមកវាយប្រហារអ៊ុយក្រែនជាអាវុធផលិតដោយអ៊ីរ៉ង់រដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនបានស្នើទៅលោកហ្សេឡែនស្គីភ្លាមៗឲ្យកាត់ផ្តាច់ទំនាក់ទំនងជាផ្លូវការជាមួយអ៊ីរ៉ង់រដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកដេមីត្រូគូលេបាបាននិយាយនៅក្នុងវីដេអូមួយដែលត្រូវបានបង្ហោះនៅលើ Facebook កាលពីថ្ងៃអង្គារដោយបានសម្ដែងការខឹងសម្បារយ៉ាងខ្លាំងចំពោះអ៊ីរ៉ង់លោកបានស្នើទៅប្រធានាធិបតីសេឡែនស្គីឲ្យចេញការកាត់ផ្តាច់ទំនាក់ទំនងការទូតជាផ្លូវការជាមួយអ៊ីរ៉ង់ទីក្រុងតេអ៊ីរ៉ង់គឺជាអ្នកទទួលខុសត្រូវទាំងស្រុងចំពោះការបំផ្លាញទំនាក់ទំនងជាមួយអ៊ុយក្រែនដោយសារតែកម្លាំងនៃការបំផ្លិចបំផ្លាញដោយយន្តហោះគ្មានមនុស្សបើករបស់អ៊ីរ៉ង់បានបណ្ដាលឲ្យហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ុយក្រែនការស្លាប់និងរបួសដែលបណ្ដាលឲ្យប្រជាជនរបស់យើងក៏ដូចជាការបន្តដែលអាចកើតមានឡើងនៃការផ្គត់ផ្គង់អាវុធរបស់អ៊ីរ៉ង់ដល់ប្រទេសរុស្ស៊ីដូច្នេះខ្ញុំបានដាក់សំណើដើម្បីកាត់ផ្ដាច់ទំនាក់ទំនងការទូតជាមួយអ៊ីរ៉ង់ទៅកាន់ប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនក្រៅពីស្នើទៅកាន់ថ្នាក់ដឹកនាំលោកហ្សេឡែនស្គីគូលេបាក៏បានអំពាវនាវទៅកាន់សហភាពអឺរ៉ុបផងដែរឲ្យដាក់ទណ្ឌកម្មយ៉ាងចាស់ដៃទៅលើអ៊ីរ៉ង់គូរំលឹកថាការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកកាមីកាសាហ៊ីត136ជាច្រើនគ្រឿងទៅលើគោដៅនានានៅក្នុងប្រទេសអ៊ុយក្រែនកាលពីថ្ងៃច័ន្ទបានធ្វើឲ្យខូចខាតដល់ប្រភពធម្មពលនិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលអ៊ុយក្រែនយ៉ាងធ្ងន់ធ្ងរខណៈដែលមនុស្សយ៉ាងតិចណាស់8នាក់បានបាត់បង់ជីវិតយន្តហោះច្បាំងអាមេរិក F16 ចំនួន2គ្រឿងបានហោះដេញប្រមាញ់ស្ទាក់ចាប់យន្តហោះទម្លាក់គ្រាប់បែករុស្ស៊ី2គ្រឿងដោយគ្នានៅជិតរដ្ឋអាឡាស្កាអាមេរិកនៅដើមសប្តាហ៍នេះយោងតាមការចុះផ្សាយដោយកាសែត Daily Mail នៅថ្ងៃពុធទី19ខែតុលាបានឲ្យដឹងថាកងទ័ពអាកាសអាមេរិកនៃយន្តហោះច្បាំង F16 បានបោះពួយតាមស្ទាក់ចាប់និងអមដំណើរយន្តហោះទម្លាក់គ្រាប់បែករុស្ស៊ី2គ្រឿងស៊េរី TU-95BH នៅក្នុងតំបន់កំណត់អត្តសញ្ញាណរដ្ឋ Alaska ហៅកាត់ថា ADIZ រហូតដល់យន្តហោះរុស្ស៊ីទាំង2គ្រឿងនោះបានគេចផុតរត់បាត់អស់ទោះជាយ៉ាងណាក៏ដោយសេចក្តីរាយការណ៍បានបន្តថាយន្តហោះរុស្ស៊ីទាំងពីរនោះមិនបានរំលោភលើដែនអធិបតេយ្យរបស់អាមេរិកទេពោលគឺគ្រាន់តែហោះនៅក្នុងដែនអន្តរជាតិអែបគ្នាប៉ុណ្ណោះហេតុការណ៍ខាងលើបានកើតឡើងនៅក្នុងពេលដែលមានភាពតានតឹងកើតឡើងរវាងមហាអំណាចលោកខាងលិចជាមួយនឹងទីក្រុងមូស្គូប្រធានាធិបតីរុស្ស៊ីលោកពូទីនបានព្រមានរួចហើយថាបើ NATO ហ៊ានប៉ះទង្គិចផ្ទាល់ជាមួយរុស្ស៊ីនោះគ្រោះមហន្តរាយសកលនឹងផ្ទុះឡើងភ្លាមៗមនុស្សយ៉ាងហោចណាស់8នាក់បានបាត់បង់ជីវិតភ្លាមៗនៅព្រឹកថ្ងៃពុធនេះបន្ទាប់ពីមានការផ្ទុះក្របែកនៅច្រកចូលពន្ធនាគារដ៏ធំទីក្រុងយ៉ាងហ្គោនប្រទេសមីយ៉ាន់ម៉ាយោងតាមភ្នាក់ងារសារព័ត៌មាន AFP បានឲ្យដឹងថាការផ្ទុះនេះបានកើតឡើងកាលពីព្រឹកថ្ងៃទី19ខែតុលាឆ្នាំ2022នៅឯច្រកចូលពន្ធនាគារធំឈ្មោះ Insein នៃទីក្រុងយ៉ាងហ្គោនប្រទេសមីយ៉ាន់ម៉ាសាកសីអ្នកស្រុកបានប្រាប់កាសែត BBC ភូមិមេថាគេឃើញមានប្រអប់ខ្ចប់ក្របីចំនួន2ដាក់នៅខាងមុខច្រកចូលនៃពន្ធនាគារជាលទ្ធផលនៃការផ្ទុះលន់សូរយ៉ាងខ្លាំងមនុស្ស8នាក់បានស្លាប់រួមមាន3នាក់ជាបុគ្គលិកពន្ធនាគារនិង5នាក់ជាភ្ញៀវទស្សនាក្រៅពីនេះតាមប្រភពដដែលមនុស្ស10នាក់ផ្សេងទៀតក៏ត្រូវបានរងរបួសផងដែរនិងកំពុងទទួលការសង្គ្រោះមិនមានភាគីណាមួយចេញមកទទួលខុសត្រូវនៅក្នុងការវាយប្រហារនេះទេខាងរដ្ឋាភិបាលយោធាក៏មិនតបបានផ្ដល់ការឆ្លើយតបផងដែរគួរដឹងថាគុកធំអ៊ិនសៀនគឺជាកន្លែងដាក់អ្នកទោសធំជាងគេបំផុតមួយនៅក្នុងប្រទេសមីយ៉ាន់ម៉ាវាអាចដាក់បានអ្នកទោសជិត 10,000 អ្នកឯណោះអ្នកទោសនយោបាយជាច្រើនត្រូវបានគេដាក់នៅក្នុងគុកមួយនេះអ្នកការទូតបាននិយាយថាសហរដ្ឋអាមេរិកអង់គ្លេសនិងបារាំងគ្រោងនឹងលើកឡើងពីការផ្ទេរអាវុធរបស់អ៊ីរ៉ង់ទៅឲ្យរុស្ស៊ីនៅឯកិច្ចប្រជុំបិទទ្វាររបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបន្ទាប់ពីអ៊ុយក្រែនបានចោទប្រកាន់រុស្ស៊ីថាការប្រើប្រាស់យន្តហោះដ្រូនគ្មានមនុស្សបើកដែលផលិតដោយអ៊ីរ៉ង់មកវាយប្រហារប្រឆាំងនឹងគោលដៅស៊ីវិលនៅអ៊ុយក្រែន
អគ្គរដ្ឋទូតអ៊ុយក្រែនប្រចាំអង្គការសហប្រជាជាតិបាននិយាយនៅក្នុងលិខិតមួយផ្ញើជូនសមាជិកក្រុមប្រឹក្សាសន្តិសុខកាលពីថ្ងៃអង្គារថាយើងសូមអញ្ជើញអ្នកជំនាញរបស់អង្គការសហប្រជាជាតិទៅបំពេញទស្សនកិច្ចនៅអ៊ុយក្រែនក្នុងឱកាសដ៏ឆាប់បំផុតដើម្បីត្រួតពិនិត្យនៅអ្វីដែលខ្លួននិយាយថាជាយន្តហោះដ្រូនគ្មានមនុស្សបើកដែលមានប្រភពដើមពីប្រទេសអ៊ីរ៉ង់ដើម្បីជួយសម្រួលដល់ការអនុវត្តសេចក្តីសម្រេចរប
ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលេខ2216ដែលគ្រប់គ្រងកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ឆ្នាំ2015នៅក្រោមសេចក្តីសម្រេចនេះមានការហុំព័ទ្ធការនាំចេញអាវុធលើប្រទេសអ៊ីរ៉ង់អ៊ុយក្រែននិងអាមេរិកអះអាងថានៅតែមានការរួមបញ្ចូលការរឹតបន្តឹងលើមីស៊ីលនិងបច្ចេកវិទ្យាពាក់ព័ន្ធរហូតដល់ខែតុលាឆ្នាំ2028ហើយអាចរួមបញ្ចូលការនាំចេញនិងបញ្ជាទិញប្រព័ន្ធយោធាទំនើបៗដូចជាយន្តហោះគ្មានមនុ
អង់គ្លេសនិងបារាំងក្រុងលើកឡើងពីការផ្ទេរអាវុធរបស់អ៊ីរ៉ង់ទៅរុស្ស៊ីនៅឯកិច្ចប្រជុំបិទទ្វាររបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅថ្ងៃពុធទី15ខែតុលាឆ្នាំ2022 អ៊ុយក្រែនកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះបានវាយប្រហារហេដ្ឋារចនាសម្ព័ន្ធធម្មពលនិងសម្លាប់មនុស្ស5នាក់នៅក្នុងរដ្ឋធានីគីវអ៊ុយក្រែននិយាយថាពួកវាជាយន្តហោះគ្មានមនុស្សបើកវាយប្រហារសាហ៊ីត136ផលិតដោយអ៊ីរ៉ង់ដែលជាគ្រាប់រំសេវហោះសម្ដៅទៅកាន់គោលដៅដែលបានកំណត់មុនពេលធ្លាក់ចុះក្នុងល្បឿនលឿននិងបំផ្ទុះអ៊ុយក្រែនកាលពីថ្ងៃអង្គារបាននិយាយពីការកាត់ផ្តាច់ទំនាក់ទំនងជាមួយទីក្រុងតេ
ban bên chun kru bằng vật tờ can tật đầy Ukraine đã can cặp đại Rusi đam bay chui con tàu Rusi bị rợ bị prapra con dồn họ khi mình nộp bạc đại phụ kê ban bên chia tinh pi ti krong tại Iran cả sát ní ban dây thà kru bằng vật Iran cầm bông prate bát cá pi mua than yo thi Rusi nơi Crimea chia cần lai đại dồn họ khi mình nộp bạc chia tràn kướng miền mua than nơi tin nu chập tăng pi tờ ban bên chun pi Iran ครู บัง វត្ត ទាំង នោះ មក ពី កង ឆ្មាំ បដិវត្ត អ៊ីរ៉ង់ ដែល ជា ផ្នែក មួយ នៃ យោធា អ៊ីរ៉ង់ ដែល អាមេរិក ចាត់ ទុក ថា ជា អង្គការ ភេរវកម្ម មាន ផុស តាង ជា ច្រើន ដែល ថា UAV របស់ អ៊ីរ៉ង់ ត្រូវ បាន ប្រើ ប្រាស់ ដើម្បី វាយ ប្រហារ ជន ស៊ីវិល និង គោល ដៅ យោធា របស់ អ៊ុយក្រែន ទី ក្រុង តេ អ៊ីរ៉ង់ បដិសេធ ការ ផ្គត់ ផ្គង់ យន្ត ហោះ គ្មាន មនុស្ស បើក ដល់ ទី ក្រុង មូស្គូ ខណៈ ទី ក្រុង វ៉ាស៊ីនតោន និយាយ ថា ការ បដិសេធ របស់ អ៊ីរ៉ង់ គឺ ជា ការ កុហក ចំណែកវិមានក្រំឡាំងកាលពីថ្ងៃអង្គារបានបដិសេធថាកងកម្លាំងរបស់ខ្លួនមិនបានប្រើប្រាស់យន្តហោះគ្មានមនុស្សបើករបស់អ៊ីរ៉ង់ដើម្បីវាយប្រហារអ៊ុយក្រែនទេ បើតាមអ្នកជំនុំពាក្យក្រសួងការបរទេសបានព្រមានដោយយោងទៅលើព័ត៌មានសម្ងាត់ដែលលេចធ្លាយចាប់តាំងពីខែកក្កដាមកថាអ៊ីរ៉ង់កំពុងរៀបចំផែនការផ្ដល់អាវុធដល់រុស្ស៊ីសម្រាប់ប្រើប្រាស់ប្រឆាំងនឹងអ៊ុយក្រែន